បងប្អូនគ្នាឥឡូវនេះគឺថាខ្ញុំដើរថតមកជុំផ្ទះអស់ហើយនៅតឡាលើផ្ទះខ្ញុំអត់បំពេញគេទេបងប្អូនអឺខ្ញុំបានជួបបងប្រុសដែលនៅភូមិនឹងស្រុកនឹងភូមិអីស្រុកអី បាទដឹងបាទហើយនោះភូមិពាំងបែកហើយនោះគីមនី អូចឹងនេះនឹងអត់មានភូមិអី ហើយហ្នឹងខ្ញុំអត់ដឹងច្បាស់ដែរ អូ ខ្លះគេហៅគីមនីខ្លះគេហៅពាំងបែក OK អឺអូនផ្ទះនេះអឺខែគេខាននៅប្រហែលឆ្នាំហើយ គេខាននៅរៀងយូរដែរ អញ្ចឹង បាទ ហេតុអីបានមានគេមកលេងច្រើន អត់ដឹងដែរឃើញគេថតឲ្យផលល្បី អឺតាមដែលលើព័ត៌មានគេថាមានខ្មោចឡងមានមែនអត់ធ្លាប់លើគេថាមានមានមានមែនអត់ ខ្ញុំធ្លាប់ឮឮគេនិយាយដែរ OK ឡងបែបម៉េចប្រាប់តិច លងបែបបើអ្នកនៅភូមិនៅភូមិនោះអឺខ្មោចជុំទៅផ្ទះគាត់ច្បង អូល្អដែរចឹង ស្វឹងអត់ធ្វើបាបគេទេ បាទ ស្វឹងហើយជូនគេទៅផ្ទះល្អមិនល្អអឺហើយឡងឲ្យទៀតណាណាណា ហើយបើបើហេងថៃអឺមកវិញនិយាយប្រាប់ថាពេលកាលមុនគេជិះកង់កាត់ហ្នឹងអត់ទាន់មានថតជាតិទាំងយូរហើយ អឺ អាគេទុកចោលខ្មអឺគាត់ជិះធ្លាក់ច្បាប់ហើយគាត់ដាក់ច្បាប់អត់ចូលឯង OK ហើយមានដៃពីរគាត់បានមើលមើលគាត់ឃើញតែដៃដាក់ច្បាប់ឲ្យគាត់ហើយគាត់ជិះទៅគាត់បានមើលមុខឯងឃើញតែដៃ ឃើញតែដៃ បាទ ហើយចេះតែដាក់ឲ្យដាក់ច្បាប់ឲ្យដែរ ដាក់ឲ្យហើយដល់មកគាត់ងាកទៅបាត់មនុស្សបាត់ អឺ អត់មានឃើញបានឃើញមុខផង OK ហើយមួយទៀតបើសម្រាប់គាត់ពីមុនគាត់នៅផ្ទះហ្នឹងគាត់ប្រកបអីខ្លះអនការងារគាត់នៅលើគេថានៅមានបាក់អីបីដែរ បើអង្គុយតបឡៃនេះ អូ បើអង្គុយបើកអីលក់សាំងអីណា ពេលហ្នឹងអានឯងដឹងណាអាយុប៉ុន្មានដែរកាលហ្នឹងអានឯង ខ្ញុំពេលហ្នឹងខ្ញុំហើយរៀនទីមួយទីមតៃហ្នឹងដូចជាពេលហ្នឹងរៀនដឹងក្តីដែរ អូនណាជិះកាត់ទៅមកដែរអញ្ចឹងហ៎ បាទខ្ញុំជិះស្ទឹងតូចតូចឲ្យរៀនហ្នឹងដឹង មានដែរឃើញអីអត់ ខ្ញុំហ្នឹងអត់ដែលដល់ជិះពេលយប់ដល់កាត់ហ្នឹងព្រឺក្បាលយកមក អូគ្រាន់តែព្រឺក្បាល ហើយកន្លែងនោះពេលមានដើមស្វាយ អូនៅនេះមានដើមស្វាយមួយដែរពីមុនហ៎ ធំកន្លែងហ្នឹងហើយវត្តធ្លាក់ដល់ដីមក អឺឥឡូវថែមគេកាត់ចឹង អត់ដឹងដែរគេកាត់ចោលហើយ OK ហើយអូនឯងចាំទេរយៈពេលប្រហែលឆ្នាំទេដែលគាត់ចេញពីផ្ទះហ្នឹង អត់ចាំដែរ អឺអឺអញ្ចឹង តែគាត់ចេញហើយ2010មែនទេ អូយូរឆ្នាំដែរហើយអត់ដឹងថាមក គាត់ទៅរៀបពេលខ្ញុំថ្នាក់ទី4ទី3គាត់រៀប អូ គាត់មករៀប អញ្ចឹង គាត់ឈប់រៀប ឈប់លៀបហើយគាត់ឈប់នៅហ្មងមិនមែនធ្វើផ្ទះហើយអត់មានលុយធ្វើកម្មចនាគឺគាត់អត់បានធ្វើហ្មងមែន គាត់មានលុយធ្វើតែគាត់អត់ធ្វើទៀតដែរ គាត់មកនៅហើយណាមកនៅមានដំបងគាត់មកនៅមានន័យថាមានកម្មចនាហើយ កម្មចដៅអឺលឺហែងថាអត់បានធ្វើកម្មចដៅទេ នេះចូលឡើងផ្ទះនៅតាមណា ហើយមិនទាន់បាននៅដឹងហើយទូនោះហែងថាអឺគាត់គេស្ទួយឡើងដាក់ គេស្ទួយឡើងដាក់ ដឹងដែរតែខ្ញុំលឺតាម អឺអត់អីចឹងអរគុណច្រើនអូនអរគុណច្រើនទៅស្វាយអឺ គាត់សុភីមួយនោះដែរ មកអាអូនពូធ្វើមុនមកហ៎អាចញ៉ាំតាណាអាចពេលម៉ាត់ឯងអាយកតាណាហ៎ អាហ្នឹងពូអាហ្នឹងក៏នៅនៅណាហ្នឹងបងប្អូន មកតែមួយ